បាយឡើយនេះនៅខេត្តកំពតបាទមាត់ព្រែកហើយខ្ញុំមកនេះអង្គុយលេងនៅមាត់ព្រែកមើលថ្ងៃនេះពេលល្ងាចប្រហែលជាម៉ោងប្រហែលចេះបាទទាំងបាយម៉ោង6ជាងបាទមកនេះស្អាតមែនតើនៅខេត្តកំពតបាទដូច្នេះសូមទស្សនាខេត្តកំពតរបស់គ្នាហើយខាងមុខលុយបាទឥឡូវជិះមើលនេះទូកនេះបាទសិនជាអ្នកទាំងអស់គ្នាចង់មកលេងសូមមកជិះទូក lovely boat បាទ lovely boat បាទនេះគឺទូកនេះធំបាទហើយទៅមើលពូនពេកហើយព្រឹកស្អាតមែនតើមេឃថ្ងៃនេះមេឃភីច្រើនពេលល្ងាចគឺស្អាតមែនតើបាទហើយស្នេហ៍បើសិនជាអ្នកទាំងអស់គ្នាអាចចូលមកអាចទូកខ្ញុំបាទទូកវានេះឥឡានបាទហើយទូកច្រើនមែនតើនៅកពតឥឡូវមានការរីកចម្រើនច្រើនសូមអ្នកទាំងអស់គ្នាសូមមកលេងខេត្តកពតហើយមើលផ្លាកទូក lovely boat បាទនេះជាទូកបងប្រុសខ្ញុំហើយបើសិនជាគ្នាច្រើនបាទខ្ញុំចូល comment នៅក្នុងខាងក្រោមខ្ញុំនឹងប្រាប់គាត់ដើម្បីឲ្យចុះតម្លៃបាទdiscount ឲ្យខ្លះខ្លះបាទហើយបើសិនជាមានក្មេងក្មេងអត់យកលុយទេតែទូកគេផ្សេងផ្សេងគេយកក្មេងបាទក្មេងក្មេងក៏គេគិតលុយដែរបាទហើយចំពោះទូកនេះគឺអនុគ្រោះក្មេងក្មេងដោយសារក្មេងក្មេងមិនអាចរកលុយបានដូច្នេះរកបានតែឪពុកម្ដាយដូច្នេះយើងយកតែឪពុកម្ដាយទេក្មេងក្មេងយើងអត់រកទេមិនទូចទូចបាទសូមអរគុណបាទ